ចូលរួមបច្ច័យសំពេញបុណ្យជាមួយខ្ញុំកណាមាតាដូចជាបធរជាមួយលោកគ្រូជាដើមនិងរកការបូជាថ្វាយចំពោះព្រះសាសនាជាព្រះថ្ងៃសិលហើយនឹងបានចូលរួមបច្ច័យសម្រាប់ប្រគេនព្រះសង្ឃតាមវត្តមានជាប្រចាំថ្ងៃនោះបុណ្យសង្ឃនេះហើយថ្ងៃនេះបានរកការសម្រាប់បូជាថ្វាយចំពោះព្រះសាសនានៅវត្តនៅស្នោតនេះផងអ្នកសាប្រគុណគាត់ផងនឹងអត់នៅវរពតិមលេនេះសូមប្រគល់ដល់លោកចាស់អញ្ជើញដល់អ្នកយងទាំងអស់ជាតែញោមលោកចាស់ទៀនចាសុភាដល់បានចូលរួមបច្ច័យសម្រាប់ក្នុងកណាបានអង្គបងទាំងអស់នឹងផងហើយបងប្រសាននេះសូមជូនដល់លោកចាស់ទៀនចាសុភាសូមបាននៅស្ដីសុខសប្បាយចម្រើនសូមបានឆាប់រួចផុតចាត់ទុកបាននៅព្រះនិព្វានក្នុងពេលដ៏ឆាប់ខាងមុខក៏ហើយក៏សូមមកទេសជូនដល់ញាតិរបស់ញោមដែលគាត់បានធ្វើមរណកាលទៅហើយនៅក្រែងលោកគាត់ឆ្លងស្ដេចទៅកាលពីណាកន្លែងណាសំពោះសូមបងប្រសិននេះជួយយកយងគាត់ឲ្យបានរួចផុតចាត់ទុកឬក៏ទៅកាលពីណាកន្លែងណាពុំបានដឹងពុំបានលើសូមទេវាបានថ្វាយនៅវេទយងសូមទេវតាជួយនាំនៅនឹងនេះទៅប្រាប់គាត់ឲ្យបានដឹងបានត្រេកអអនុមោទនាបុណ្យកុសលនេះផងហើយគាត់បានត្រេកអអនុមោទនាបុណ្យកុសលនេះហើយបានរួចផុតចាត់ទុកបានតកើតក្នុងទេវបុរីជាវិមានពូរេករីហើយក៏សូមងាកក្រោយអពអចេតញោមព្រមទាំងក្រុមគ្រួសារកូនចៅទាំងអស់សូមបាននូវសេចក្តីសុខសេចក្តីចម្រើនពរយោខាលិកោតោសោពុទ្ធោខមតោតាំងមគ្គមាំងយកថាចេញនាងមោខាបវេសាយឧជុចាមះគោធម្មោអាយ៉ាងសន្តិការោបណិតោណៃយានិកោតាំងបណិមានិធម្មាំងមេអតីតាចេយេចធម្មាអនាគតាបញ្ចមអាចេយេធម្មាអហង្វន្តាមិសាភតិយភិក្ខវេតាធម្មោសន្តន្ធិកោអកាលិកោឯហេបាសិកោអោបណ្ណយិកោបច្ចតំវេទិតាពោវេញោហេតតាទិមេសរណំអញ្ញំធម្មោមេសរណំវរំឯតេនសាចវាចេនហំទុមេជយមេកលេអតមង្គេនវន្តេហំចតុវិធាងវរังធម្មេយោកលិកោតោសោធម្មោធម្មតោតាំងមគ្គមាំងខេណាយយោសន្តិនត្រេយោសម្បមូលំបហៃណោគុណេហេសមន្តិបាតោអត្តាសវោតាំងបណិមាតាចយេចសង្ឃាអនាគតាបញ្ចោបានណាចយេសង្ឃាអហង្វន្តាមិសាបតិយបានណោភគវតាសាវកសង្ឃោ
ปกกะเลียเอสัพพะทะวะตาสาวะทะสังโฆอาหุนายยาวปาหุนายยาวแตกไนายยาวอัญจลิกะระนายยาวอนัตตรังปัญญาเขตังโลกาสัตตินาทิเมสรณังอัญญังสังโฆเมสรณังวรังเอเตนะสัจจวัจเจนะหังตุเมจะยะแมงกะแลงโกตมังเตนะวันเตหังขันจตุวิโทตมะสังเทโยคริกะโตสังโฆอะระหังอะระหังอะระหังโอ้ดึกตุงเกณฑ์ตาดิช่วยช่วยช่วยครั้งนี้ครั้งนี้ถูกครั้งนี้กันนะเอามามาลองเทียบอ๋อมวยปีใบมวยปีใบกันนะออกก้นเนี่ยแล้วนี่กาอารัตเนียมเนื้อพระบรมเทียบบานอารัตเนียมออกดอลนั่นต้องกอลบนที่ចាំសូមលោកចាន់និងលោកទាំងអស់ជ្រះឆ្លាតអមោទនីជាតែញោមញោមចាប់ទៀងចាស់ស្ទាដែលបានចូលរួមបច្ច័យសម្រាប់ខ្ញុំកណ្ដាអាត្មាបានមកពេញបន់ទាំងអស់នេះពនិមន្តគង់តាមជួរទៅតោះអាចចាប់ដើមអឺកេមកាចតាកេមកាចតាឯសត្យាតោះតោះថាមុនរដ្ឋនីយហាមុនរដ្ឋនីយI'm not.
Oh.
ังโกนะโมตัสสะภะคะวะโตนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ
យោទាយិកាYeah.
សូមឲ្យព្រះជាម្ចាស់អាស្រ័យតាមបាយដល់ស្រួលពីលីបាទឲ្យតាមបាយដល់ស្រួលពីលីក្នុងនៅទីលោកបានស្ដាប់ទេសនាក្នុងនៅទីលោកបានស្ដាប់ទេសនាចូលឡាមនីចែកបាយបងក្នុងឡាមនីចែកបាយចូលបានអ្នកផងសម្រាប់ជោគជ័យបងបានអ្នកផងសម្រាប់ជោគជ័យហូបបាយបរិសុនទៅហងទីទាំងវោធម្មទាននាងជាតីនាងផលចុកសុចេតាអង្គមាន tang khana chia nan to te via kon khwan ya ve ta yong sa te lo tang na ye ta ta chi wan ta ha ra e to ka ma don nan o chana sa te ya kon to na ma che ta sa te on nai chan ta kya pa kong ta ta na trai mo pa nai chau chia pa sam rai chau chia pa sam rai chau chia pa sam rai Bye.
ខ្ញុំព្រះករុណាធ្វើឲ្យខ្ញុំគន់ឲ្យខ្ញុំព្រះគុណព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះគុណព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅបោកខ្ញុំព្រះករុណាវាយគុណលាព្រះសម្មាសម្ពុទ្ធអង្គរក៏ត្រូវកាយវន្តនីពុទ្ធិយវន្តនីមិកាយវន្តនីធម្មញ្ញវន្តនីមិកាយវន្តនីសង្ឃញ្ញវន្តនីមិពុទ្ធិយសាធុសង្ឃំវន្តាមិកាយវន្តនីសង្ឃំវន្តាមិកាយវន្តនីសង្ឃំវន្តាមិកាយវន្តនីសាធុអស់ហើយនៅនៅអង្គនៅកូនធរនៅសមាធិកណាyou
គ្រូអីមានទេហើយយើងក៏ជាយើងដល់ខ្លួនឯងទៅណាជាយើងដល់ខ្លួនឯងទៅយើងចេះថាអសរយើងទៅមានទីទីទៅកុំយកពេលវេលាទៅនិយាយវាទៅខ្លាំងនៃអត្តយោជន៍ទៅសូមឲ្យទៅអរមកទៀតថាការបំពេញបុណ្យហើយទៅលើចិត្តក្នុងការសំបានបាទបាទនេះបងអង្គណាជាយើងចូលទៅចូលសូមអនុមោទនាទៅអរចំពោះការជាយើងបំពេញកិច្ចវត្តរួមនិងកិច្ចការរួមទៅការសិក្សាបដិបត្តិធ្វើរបស់អ្នកមានអាយុទាំងឡាយដោយសេចក្តីព្រះថ្លានៃការពិចារណាត្រៃលើសំខាន់សម្រាប់ជីវិតរបស់យើងទៅគ្រប់គ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសាធុសាធុសាបាទខ្ញុំគុំកិច្ចនមស្ការដំណើរការដំណើរប្រសិទ្ធិរដ្ឋាភិបាលដំណើរការព្រះសន្តិសុខជួនគោលកិច្ចនមស្ការចម្បានបាទបាទគូព្រះអង្គមនតនៀបបានធ្វើផ្លាស់ទីបាទយើងបានទទួលបានចប់ដែរបងសរនឹងសូមគេដល់លំចាំញាតិញោមទាំងអស់សូមបានចំណាយបុណ្យកុសលនេះស្មើនឹងខ្ញុំកាណានសូមបាននៅស្ដីសុខស្ដីចម្រើនសូមបានធ្វើព្រឹត្តិចិត្តទុកដល់នៅព្រះនិព្វានគ្រប់អង្គគ្រប់គ្នាសូមអនុមោទនាបុណ្យខ្ញុំកាណាសូមនមស្ការនិងសូមចម្រើនពរលាសូមអរគុណអរគុណដែលបានចូលរួមទស្សនាការឡាយនិងអនុមោទនាបុណ្យនេះឬក៏ញាតិញោមដែលបានចូលមើលតាមក្រោយក៏សូមអនុមោទនាបុណ្យនេះតាមក្រោយដែរសូមអនុមោទនាបុណ្យខ្ញុំកាណាសូមនមស្ការនិងសូមចម្រើនពរលា